chong tak smar dai rip lak ko chai som rong on nai on o ye ti tieng on ko chong ko chung ta pi ru ya ma riang ri yu se to da ka no ai chom cha pi sai kon ko mi ta ណាលវលគំនិតយ៉ាងឃើញអាគួបមិនចិនតាគិតថាអូអាយគឺអបំពងចាំកំពុងចិត្តអើយើងសូមពីដៃពីដៃរំរកឯងមកអងប្រកាន់ទុបោសបាយចាំកុំរកឯងអូព្រះប្រាណលោកស្មួនទីសេរីមកសោមព្រមបីសរសៃពីអើពើលោកអង្គីចាប់នឹងកាយខ្លួនបងបងពេទ្យលោកសោមសងខាចាំកំពុងចិត្តណាយើងសុំពីតាតែកុំរកឯងមកអូនក៏កាន់មកសบายតែកុំរកឯងទៅរកមកវិញបងសុំព្រះប្រាណលោកស្មួនពីស្រីបងសុំក្នុងបីសរសៃពីអើយលោកអូនគេកាប់នឹងកោ